បាទអញ្ចឹងនៅក្នុងផ្នែកខាងក្បាលកន្លះរបស់យើងក៏បានបញ្ចប់រួចហើយណាបាទឥឡូវយើងចូលដល់មួយផ្នែកទៀតគេនិយាយអំពីណាបាទផ្នែកខាងស៊ឺមីពីស្តុងហើយនិងក្រវ៉ាត់ណាបាទឥឡូវនេះយើងចាប់ផ្ដើមធ្វើការដោះបំបែកនៅបណ្ដាគ្រឿងបង្គុំរបស់ស៊ឺមីពីស្តុងហើយនិងក្រវ៉ាត់ចេញបាទអញ្ចឹងមុនពេលយើងដោះចេញយើងត្រូវការគោះវាបន្តិចបាទយើងហូតសមីចេញរួចហើយណារួចហើយយើងធ្វើការដោះពីស្តុងចេញណាបាទបាទរួចហើយយើងចាប់ទៅធ្វើការដោះ frame វាចេញរួចហើយយើងធ្វើការហូតអ័ក្សរបស់វាចេញគឺអ័ក្សប៊ីស្តុងបាទបាទឥឡូវនេះពីស្តុងហើយនឹងអ័ក្សរបស់ពីស្តុងត្រូវបានដោះចេញហើយណាបាទហើយយើងពិនិត្យមើលទៅលើណាបាទយើងពិនិត្យមើលទៅលើអីគេទៅលើផ្នែកនៃសមីរបស់យើងតែម្ដងណាបាទដូចយើងធ្លាប់បានណាបាទពិនិត្យមើលនិងសិក្សារួចម្ដងទៅហើយអំពីសមីវាមិនខុសឲ្យទៅជាភេទជាមួយនឹងណាបាទម៉ូតូ Honda គប់នោះទេគ្រាន់តែវាមានទំហំឬក៏រូបរាងរបស់វាវាខុសគ្នាបន្តិចបន្តួចនៅខាងក្រៅក៏ប៉ុន្តែនិយាយអំពីគោលការណ៍របស់វាធ្វើការគឺវាគោលការណ៍របស់វាធ្វើការដូចតែគ្នាណាបាទគ្រាន់តែវាខុសគ្នាតែរូបរាងណាបាទទម្រង់របស់វាទេណាបាទហើយយើងខុសគ្នាផ្នែកមួយទៀតគឺផ្នែកខាងលើបាទអញ្ចឹងឧបករណ៍នៅផ្នែកដែលគេចាប់ភ្ជាប់ទៅនេះយើងឃើញមានបង្គោលមួយធ្លាក់ចុះនេះឃើញទេបាទនេះគេឲ្យឈ្មោះថាជាឧបករណ៍មួយសម្រាប់ធ្វើការរៃកលេណាបាទនៅចលនារបស់ចវលកាមណាបាទធ្វើការរៃកលេនឹងម៉េចធ្វើការរៃកលេក្នុងករណីបើសិនជាចវលកាមរបស់យើងវាលន់ឬក៏វាលឺវាធូរគឺយើងធ្វើការសេរីលើអាហ្នឹងអញ្ចឹងយើងអាចដោះវាចេញមកបានណាបាទឥឡូវនេះយើងពិនិត្យមើលទៅលើសមីណាបាទយើងឃើញមានផ្ទៃសងខាងរបស់វានេះណាយើងឃើញមានជាបន្ទះចង្អូរនេះណាបាទអញ្ចឹងបន្ទះចង្អូរនេះណាវាគឺជាបន្ទះមួយសម្រាប់ធ្វើការជួយបញ្ចុះនៅកម្ដៅយើងដឹងហើយនៅពេលដែលម៉ូតូរបស់យើងធ្វើចលនាវារងប៉ះនៅសម្ពាធនៃខ្យល់ណាបាទរួចហើយខ្យល់អាចឆ្លងកាត់នៅចន្លោះហ្នឹងអញ្ចឹងវាអាចធ្វើឲ្យខ្យល់រត់ឆ្លងកាត់នៅក្នុងចន្លោះបន្ទះច្រាញនេះវាធ្វើឲ្យយ៉ាងម៉េចវាធ្វើឲ្យមានថារំភាយនៃកម្ដៅបានមួយចំនួនបញ្ចុះនៅសីតុណ្ហភាពរបស់សមីពីព្រោះនៅក្នុងបន្ទុកនៅក្នុងនេះណាបាទគឺវាធ្វើចលនាការសង្កត់បង្រួមសម្ពាធចំហេះផ្ទុះឆេះយ៉ាងខ្លាំងអញ្ចឹងវាតែងតែមានកម្ដៅកើនឡើងខ្ពស់ណាកាលណាកម្ដៅកើនឡើងខ្ពស់អញ្ចឹងយើងត្រូវការជួយបញ្ចុះនៅកម្ដៅគ្រប់ម៉ូតូឬក៏គ្រប់យានយន្តទាំងអស់គឺត្រូវតែមានដែរបើរថយន្តគេទុកចន្លោះនៅពីខាងមុខសម្រាប់ធ្វើឲ្យខ្យល់រត់ទៅបុកប៉ះណាវាទុកចន្លោះមានទុកប្រហោងរុនដើម្បីឲ្យខ្យល់ហ្នឹងបុកទៅចូលជាមួយផ្នែកទង់ទឹកឬខាងក្រោយហ្នឹងណាឯចំពោះម៉ូតូក៏ដូចគ្នាយ៉ាងដែរគេទុកចន្លោះនេះឬក៏បន្ទះនេះសម្រាប់ធ្វើការជួយបញ្ចុះនៅកម្ដៅណាបាទនៅក្នុងចំណោមរុនទាំង4គឺមានរុនមួយសម្រាប់ធ្វើការនាំប្រេងបញ្ជូនទៅផ្នែក ខាងណាបាទយន្តការរីរបស់សុប៉ាប់ហើយនឹងឡាបលកាមផ្នែកខាងក្បាលគុយក្បាលគុយឡាស់គឺរុនគឺរុននេះណាបាទរុនផ្នែកខាងក្រោមផ្នែកខាងស្ដាំនេះរុនខាងក្រោមផ្នែកខាងស្ដាំគឺជារុនសម្រាប់ធ្វើការនាំប្រេងឬក៏ជាផ្លូវប្រេងសម្រាប់ធ្វើការទៅបញ្ជូននៅផ្នែកខាងផ្នែកក្បាលគុយក្បាលគុយឡាស់នេះយើងពិនិត្យមើលផ្នែកខាងក្រោយរបស់វានេះឃើញទេបាទអញ្ចឹងផ្នែកខាងក្រោយនេះគឺជាផ្នែកមួយវាមានណាបាទចង្អូឬក៏វាមានរុននេះសម្រាប់ធ្វើការឲ្យប្រេងរបស់យើងបូមបញ្ជូននៅតាមរយៈហ្នឹងណាបាទអញ្ចឹងយើងពិនិត្យមើលទៅលើណាបាទរុននេះនេះគឺជារុនសម្រាប់ធ្វើការបូមប្រេងបញ្ជូនឡើងមកណាបាទរុនតូចនេះមួយនេះណាបាទអញ្ចឹងរុននេះយើងត្រូវការប្រយ័ត្នបំផុតក្នុងករណីដែលយើងធ្វើការដោះបំបែកដោះអីយើងត្រូវការលាងវាសម្អាតផ្លុំខ្យល់ណាអញ្ចឹងយើងត្រូវការពិនិត្យឲ្យបានច្បាស់មុនពេលយើងចាប់តម្លើងវាបញ្ចូលវិញអញ្ចឹងនេះគឺជារុនផ្លូវប្រេងសម្រាប់បញ្ជូនមកផ្នែកក្បាលកូឡាតាមរយៈរុនរបស់សមីនេះដែលស្ថិតនៅក្នុងផ្នែកខាងស្ដាំនេះណាបាទឥឡូវយើងមកពិនិត្យមើលនៅក្នុងផ្នែកខាងសមីរបស់យើងនេះវិញជាធម្មតាសមីនៅខាងក្នុងនេះណាបាទវាគឺជាបាទកន្លែងមួយសម្រាប់ឲ្យពីស្តុងធ្វើចលនាណារត់ទៅឡើងលើចុះក្រោមបានគឺអាស្រ័យទៅលើរុនរបស់សមីនេះណាបាទហើយរុនរបស់សមីនេះដែរវាជួយធ្វើការនៅផ្ចិតនៅសម្ពាធណាបាទវាជួយធ្វើការផ្ចិតនៅសម្ពាធមិនឲ្យមានការលេចជ្រាបប្រសិនបើក្នុងករណីរុនរបស់សមីរបស់យើងនេះវាសឹកឬក៏វាឆ្កូតនោះណាបាទអញ្ចឹងនៅពេលនោះពេលដែលពីស្តុងធ្វើចលនាទៅធ្វើការសង្កត់បង្រួមសម្ពាធនៅផ្នែកខាងលើបន្ទាប់របស់ក្បាលកន្លះហ្នឹងនៅពេលនោះប្រសិនបើសមីរបស់យើងវាសឹកឬក៏វាឆ្កូតណានៅពេលនោះវាធ្វើឲ្យមានការលេចជ្រាបនៅសម្ពាធណាបាទវាធ្វើឲ្យមានការលេចជ្រាបនៅសម្ពាធអញ្ចឹងកាលណាបើសិនមានការលេចជ្រាបនៅសម្ពាធវាធ្វើឲ្យយ៉ាងម៉េចណាកាលណាលេចជ្រាបនៅសម្ពាធវាធ្វើឲ្យម៉ាស៊ីនរបស់យើងពិបាកក្នុងការបញ្ឆេះធ្វើឲ្យម៉ាស៊ីនរបស់យើងខ្សោយហើយមួយទៀតវាធ្វើឲ្យម៉ាស៊ីនរបស់យើងមានការលេចជ្រាបប្រេងម៉ាស៊ីនកាលណាមានការលេចជ្រាបប្រេងម៉ាស៊ីនវាធ្វើយ៉ាងម៉េចវាធ្វើឲ្យម៉ាស៊ីនរបស់យើងនឹងចាប់ផ្ដើមធ្វើការហុយប្រាក់ហុយផ្សែងណាហើយផ្សែងដែលវាចេញមកគឺជាផ្សែងប្រភេទផ្សែងពណ៌សបញ្ជាក់អំពីថាប្រេងម៉ាស៊ីនវាឡើងមកអញ្ចឹងវាធ្វើការដុតលបាយឧស្ម័នលាយជាមួយនឹងប្រេងម៉ាស៊ីននៅពេលនោះវាធ្វើឲ្យមានចេញជាផ្សែងពណ៌សមកណាក្នុងករណីប្រសិនបើសមីរបស់យើងវាសឹកហើយវាឆ្កូតណាបាទអញ្ចឹងយើងត្រូវការពិនិត្យមើលឲ្យបានច្បាស់លាស់មុនពេលយើងចាប់ដើមធ្វើការដំឡើងវាទៅវិញណាបាទនេះគឺជាផ្នែកមួយរបស់សមីណាបាទឥឡូវយើងចូលដល់ផ្នែកមួយទៀតណានិយាយអំពីពីស្តុងហើយនឹងក្រវ៉ាត់របស់យើងព្រមទាំងអ័ក្សរបស់វាណាបាទអញ្ចឹងយើងឃើញពីស្តុងរបស់យើងយើងឃើញមានណាទំហំឬក៏ទ្រង់ទ្រាយរបស់វាខុសពីណាបាទប្រភេទម៉ូតូគប់ណា Honda គប់យើងឃើញវាទំហំរបស់វាគឺវាធំដោយសារតែកម្លាំងរបស់វាខ្លាំងណាបាទអញ្ចឹងការកម្លាំងវាខ្លាំងគឺអាស្រ័យទៅលើមុខកាត់របស់ពីស្តុងហើយនឹងសមីនឹងដែរកាលណាពីស្តុងកាន់តែធំកម្លាំងរបស់វាក៏កាន់តែខ្លាំងណាបាទអញ្ចឹងនេះជាប្រភេទពីស្តុងរបស់ម៉ូតូ Honda C125 ហើយចំពោះពីស្តុងនឹងដែរណាយើងមើលនៅក្នុងពីស្តុងនេះយើងឃើញមានចង្អូរបស់ក្រវ៉ាត់ណាបាទក្រវ៉ាត់យើងដឹងហើយថាក្រវ៉ាត់របស់វាមាន3ដូចគ្នាណាបាទទី1គឺក្រវ៉ាត់ណាក្រវ៉ាត់ភ្លើងណាបាទទី2គឺក្រវ៉ាត់ជំនួយណាក្រវ៉ាត់ជំនួយមួយនេះខាងក្រោមទី3ក៏ឲ្យឈ្មោះថាជាក្រវ៉ាត់ប្រេងអញ្ចឹងក្រវ៉ាត់ប្រេងវាមានតួនាទីសម្រាប់ធ្វើការបញ្ចេញនៅប្រេងរំអិលណាបាទដើម្បីឲ្យវាមកផ្សើមនៅផ្នែកខាងជញ្ជាំងនៃសមីដើម្បីឲ្យយ៉ាងម៉េចដើម្បីឲ្យពីស្តុងមានចលនាធ្វើការរអិលស្រួលប្រសិនបើគ្មានប្រេងរំអិលទេនោះណាអញ្ចឹងវាធម្មតាវាធ្វើឲ្យយ៉ាងម៉េចប្រសិនបើគ្មានប្រេងរំអិលទៅផ្សើមរំអិលទេវាធ្វើឲ្យមានការកកិតកាន់តែខ្លាំងកាលណាកកិតកាន់តែខ្លាំងវាធ្វើឲ្យមានសំណឹកណាឆាប់សឹកឆាប់គាំងនៃពីស្តុងប្រសិនបើក្រវ៉ាត់នេះវាអត់ណាបាទមានថាវាស្ទះឬក៏វាអត់មានក្រវ៉ាត់ហ្នឹងដើម្បីយកប្រេងមកដើម្បីផ្សើមនៅផ្នែកខាងជញ្ជាំងនៃសមីណាបាទហើយក្នុងការមួយទៀតយើងពិនិត្យមើលទៅលើពីស្តុងរបស់យើងសួរថាតើពីស្តុងរបស់យើងវារលាស់ឬក៏វាអុកយ៉ាងម៉េចវាអាស្រ័យទៅលើអីយើងពិនិត្យមើលយើងពេលយើងដោះមកយើងពិនិត្យមើលទៅលើផ្ទៃសងខាងរបស់ពីស្តុងនេះកាលណាផ្ទៃសងខាងរបស់ពីស្តុងនេះណា បាទវាមានសំណឹកមានស្នាមសឹកដូចជាឆ្កូតឆ្កូតអីចឹងណាវាមានស្នាមពេលយើងដោះមកវាមានស្នាមឆ្កូតខុសប្លែកមានវាចេញសមកខុសគេណាអញ្ចឹងមានន័យថាវារលុងណានេះគឺជារន្ធអ័កណាបាទអញ្ចឹងរន្ធអ័កនេះដែរគោលការណ៍របស់វាធ្វើការដូចគ្នាទៅជាមួយនឹងណាបាទម៉ូតូគប់ Honda ដូចគ្នាអញ្ចឹងដែរណាកាលណាបើសិនជារន្ធនេះវាសឹកខ្លាំងណាវាធ្វើឲ្យយ៉ាងម៉េចវាធ្វើឲ្យអ័ករបស់យើងនឹងវាមានស្រើកាន់តែធំកាលណាអ័កស្រើកាន់តែធំវាធ្វើឲ្យលន់វាថាលន់លន់អ័កដូចគ្នាចានេះណាបាទនេះគឺជាអ័កសម្រាប់ធ្វើការភ្ជាប់ចលនាបន្ទាក់ចលនាណាបាទបន្ទាក់ចលនាពីបយ៉ែលពីបយ៉ែលមកអញ្ចឹងបយ៉ែលគឺវាស្ថិតនៅក្នុងណាបាទនៃប្រអប់ម៉ាស៊ីននោះអញ្ចឹងកាលណាប្រសិនបើអ័ករបស់យើងនេះវាសឹកខ្លាំងក៏វាធ្វើឲ្យយ៉ាងម៉េចក៏វាធ្វើឲ្យពីស្តុងរបស់យើងនឹងលន់អ័កដែរណាបាទវាធ្វើឲ្យវាស្តុងរបស់យើងររោះគឺសូក្រអានឹងគេហៅថាលន់លន់អ័កណាបាទ